នៅពិធីព្រឹកមិញនេះដែរសម្ដេចធិបតីក៏បានបង្ហាញការជំរុញទៅដល់អាជ្ញាធរនិងក្រសួងស្ថាប័នពាក់ព័ន្ធជាពិសេសគឺក្រសួងរាយនឹងធម្មពលជាមួយនឹងជំនាញត្រូវគិតគូររៀបចំច្បាប់គ្រប់គ្រងការតបណ្ដាញហ្គាសចូលទៅកាន់អាគារផ្ទះសំបែងដើម្បីបញ្ជៀសនៅគ្រោះអគ្គិភ័យឬក៏បញ្ហាផ្សេងៗដែលកើតឡើងជាយថាហេតុសម្ដេចធិបតីនាយករដ្ឋមន្ត្រីបានណែនាំឲ្យក្រសួងរាយនឹងធម្មពលនិងក្រសួងពាក់ព័ន្ធត្រូវរួមគ្នាគិតគូរអំពីស្តង់ដារសុវត្ថិភាពសំណង់ទាំងប្រព័ន្ធទឹកភ្លើងហ្គាសនិងអគ្គិភ័យជាដើមស្របពេលដែលភ្នំពេញក៏ដូចជាបណ្ដាក្រុងតាមខេត្តកំពុងតែមានការរីកចម្រើនសាងសង់ឡើងថ្មីៗជាបន្តបន្ទាប់នាពេលបច្ចុប្បន្នសម្ដេចធិបតីនាយករដ្ឋមន្ត្រីបានណែនាំឲ្យរដ្ឋបាលរាជធានីភ្នំពេញសហការជាមួយនឹងតំបន់អភិវឌ្ឍបឹងទំពុននិងតំបន់ផ្លូវ60ម៉ែត្រគិតគូររៀបចំតំបន់បៃតងហើយរដ្ឋាភិបាលរដ្ឋបាលរាជធានីភ្នំពេញក៏ដូចជារដ្ឋបាលរាជធានីខេត្តផ្សេងទៀតរៀបចំឧទ្យានបៃតងផងដែរសម្ដេចធិបតីបានថ្លែងថាដើម្បីមេត្រីភាពនៃការរស់នៅរបស់ពលរដ្ឋមិនមែនគិតគូរតែពីការសាងសង់អគារនោះទេប៉ុន្តែត្រូវគិតគូរពីបរិស្ថាននិងសុខភាពសម្រាប់ការរស់នៅរបស់ប្រជាពលរដ្ឋផងដែរចំឲ្យគិតគូរអំពីច្បាប់គ្រប់គ្រងអារឿងប្រព័ន្ធអុសហ្គាសចូលក្នុងផ្ទះព្រោះអគារយើងថ្ងៃក្រោយអគារខ្ពស់ហើយប្រព័ន្ធហ្គាសច្រើនមនុស្សឡើងដុតអងទៅអគិសនីទៅហ្គាសអញ្ចឹងត្រូវមានប្រព័ន្ធសុវត្ថិភាពត្រូវគ្រប់គ្រងយ៉ាងម៉េចដោះមិនស្រួលផ្ទុះមកគេដាក់មិនស្រួលខុសមកគេត្រូវគិតឲ្យហើយរៀបចំបោកជាមួយក្រសួងដែនដីសំឡងដាក់ស្តង់ដារទាំងភ្លើងទាំងទឹកទាំងហ្គាសព្រោះអគារខ្ពស់ៗថ្ងៃក្រោយអស់មើលនៅអង់គ្លេសនៅកន្លែងខ្លះផ្ទុះម្ដងផ្ទុះមិនតិចទេចឹងសូមឲ្យប្រកងចូលនៅក្នុងការរៀបចំផែនការនិងគោលនយោបាយគោលការណ៍សមត្ថភាពអគារសំឡងនឹងត្រូវគិតទាំងអស់នេះពួកយើងព្យាករណ៍ព្យាករណ៍ឥឡូវទិញហ្គាសដាក់ធុងមកកន្លែងខ្លះមានផ្ទុះធុងប៉ុន្តែថ្ងៃក្រោយអត់ទេគឺមានក្រុមហ៊ុនមួយគាត់ផ្គត់ផ្គង់ជាតំបន់គាត់រៀបចំប្រព័ន្ធដោយប្រព័ន្ធខ្សែកាបឥឡូវចឹងដោយប្រព័ន្ធទឹកឥឡូវចឹងគាត់ថ្ងៃក្រោយលក់ហ្គាសគេនឹងរៀបតយោហើយបើសិនជាយើងអតិថិជនប្រតិបត្តិការលោកហ្គាសនឹងអត់មានសមត្ថភាពអត់មានស្តង់ដារគាត់ចាក់បឋមបឋាយរៀបចំទយោទឹកបឋមបឋាយអត់គេថាបថុយបឋាអត់អីទេរៀបមិនច្បាស់ត្រឹមមួយលេខយើងកោះការ៉ូយើងដេកបានតែអាគារនេះណាផ្ទុះស្រាប់តែវិលលេខមកយប់ទល់ភ្លឺទីមួយអាចស្លាប់ទីពីរបើមានភ្លើងអីឆ្លងភ្លើងអីគឺផ្ទុះតែម្ដងអញ្ចឹងត្រូវគិតគូរបរិសកម្មទៅលើរឿងសំដងរឿងអាគីរឿងក្រុងអញ្ចឹងខ្ញុំសូមឲ្យស្ថាប័នក្រសួងពាក់ព័ន្ធគិតគូររឿងនេះឲ្យបែបតែ